ที่ครบในที่รอบ้านส่วนครบอนุประเทียนประเทศเทียสุขุมวิลามที่ครบในที่รอบ้านส่วนครบลูกประเทศทองธานุพันธุ์องประเทียนประเทศเทียสุขุมลายที่ครบในที่รอบ้านหนุ่มส้มสวากุ้งเนื้อสายเรียวแต่มีวัดมีที่นี้ที่ครบในที่รอบ้านไงนี่ต้องมีขนาดน้อมหนึ่งเหมือนการในรีดสติกรรมเทียក្នុងមានពុទ្ធសពមានសេចក្តីរីករាយយ៉ាងខ្លាំងដែរបានចូលរួមថ្លែងសង្កត់ថាក្នុងទីបើកសិក្ខាសាលាស្តីអំពីសមត្ថភាព Last Rat Was KI ប្រចាំឆ្នាំ2018ស្តីអំពីការផ្លាស់ប្តូរបៃតងសម្រាប់សន្តិសុខក្នុងធនធានធម្មជាតិនិងធនធានទឹកនៅក្នុងតំបន់ទន្លេមេគង្គនេះនេះលោកឱកាសនេះខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនឹងអបអរសាទរដល់ស្មោះចំពោះមន្ត្រីសភាសង្គមវិទ្យាដែលបានរៀបចំសន្និសីទប្រចាំឆ្នាំលើកទី7ដែលប្រព្រឹត្តទៅយ៉ាងអបអរសាទរតាមពីអសន្ននេះនឹងសហការរៀបចំសិក្ខាសាលាកសាងសមត្ថភាពប្រចាំឆ្នាំលើកទី2018ដែលកំពុងដំណើរការនៅទីនោះខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះវិទ្យាស្ថានកូរ៉េដែលបានផ្តល់ហិរញ្ញវត្ថុដល់ការកសាងសមត្ថភាព KI Fast Rat Last ប្រចាំឆ្នាំ2018មកបានបន្តអបអរធំដល់មនុស្សជាតិទាំង3គឺកម្ពុជាវៀតណាមនិងឡាវបន្តបន្តពីរៀងរាល់ឆ្នាំរហូតដល់ធ្វើលើកទី7នេះឆ្នាំនេះឯកឧត្តមលោកទូទៅរបស់លោកឯកញ្ញាជាមួយនឹងការផ្តល់ទុកចិត្តដាក់នឹងការលើកពីបុលភាពខាងផ្នែកសេដ្ឋកិច្ចយើងត្រូវយកចិត្តទុកដាក់ពិសេសអំពីការប្រែប្រួលអាកាសធាតុនឹងការធ្លាក់ចុះនៃគុណភាពធនធានធម្មជាតិវិនិច្ឆ័យកម្មដែលកំពុងរីកលូតលាស់និងដំណើរការសេដ្ឋកិច្ចបន្តបរិបដល់មានជាភាពដល់ពេលឆ្ងាយប្រសិនបើការរីកចម្រើននេះធ្វើឲ្យប៉ះពាល់ដល់សុខភាពដល់បរិស្ថានបញ្ហាប្រឈមចំពោះមុខរបស់យើងគឺរក្សាប្រយោជន៍ធៀបវិជ្ជមានទាំង3នៃការអភិវឌ្ឍប្រកបដោយជាជាតិសេដ្ឋកិច្ចបរិស្ថាននិងសង្គមរដ្ឋតែទីតំបន់មហាអនុតំបន់ទន្លេមេគង្គGMS ដែលអស់ហាក់ដល់សេចក្តីបាននឹងអនុសញ្ញាគោលការណ៍របស់អង្គការសហប្រជាជាតិស្តីអំពីការប្រែប្រួលអាកាសធាតុនៃពិភពសាពីរកជុំជុំដោយមានមហាដោយមានតកតងនឹងការប្រែប្រួលអាកាសធាតុដ៏ទុច្ចរិតប្រឈមដោយប្រទេស GMS នៅប្រទេសមួយមួយបានបោះជំហានទៅរកការធ្វើសមរកម្មបង្ហាញវិរៈគោលអាកាសធាតុចូលទៅក្នុងក្របខ័ណ្ឌគោលនយោបាយជាតិនិងទីខ្លួននៅថ្ងៃវិច្ឆិកាឆ្នាំ2017ឯតាមការយល់ដឹងពីការរងគ្រោះរបស់តំបន់ពីការប្រែប្រួលអាកាសធាតុអាស៊ានបានប្តេជ្ញាចិត្តជាពិសេសដើម្បីដោះស្រាយបញ្ហាអាកាសធាតុនិងបានកំណត់នូវវិធានសម្រាប់ជំនួយវិធានបន្សំស្របតាមរយៈសេចក្តីប្រកាសលើសង្ឃបុរីស្តីពីការប្រែប្រួលអាកាសធាតុអភិក្រមសេដ្ឋកិច្ចតែបានជឿសម្រាប់គូដៅនេះមានការឧបត្ថម្ភផ្នែករញ្ញោនិងកិច្ចសហប្រតិបត្តិការសម្រាប់កសាងសមត្ថភាពនិងការប្រើប្រាស់បច្ចេកវិទ្យាស្ថាននៅក្នុងតំបន់តាមរយៈមសុបាយផ្សេងៗដូចជាវិនិយោគជំនួយបច្ចេកទេសហេរញ្ញោព្រមទាំងការទេបច្ចេកវិទ្យាក្នុងការរៀបចំនិងពង្រីកគោលនយោបាយនិងវិធានការផ្សេងៗដូចជាការឆ្នៃប្រឆ្មៃយកយន្តការហើយរាយប្រទៀនសម្រាប់គ្រប់គ្រងបញ្ហាដើម្បីជំរុញនឹងការប្រើប្រាស់ដល់ផលិតផលប្រកបដោយជីវភាពព្រមទាំងជាការប្រតិទិនយោងតាមគណៈកម្មការទន្លេមេគង្គមានកិច្ចការជាច្រើនទៀតដែលត្រូវធ្វើឲ្យស្របតាមដងទន្លេមេគង្គសំនឹងបញ្ហាប្រឈមបណ្ដាលមកអំពីការបម្រើប្រជាជនអំពីស៊ីទទួលបានគូសព័ត៌មាននៅស្ថាប័នផ្នែកតំបន់ប្រទេសទៀតបានសម្រេចស្រួលនឹងឲ្យមានកិច្ចសហប្រតិបត្តិការផ្នែកបរិស្ថានឲ្យកាន់តែមានកម្រិតខ្ពស់ហើយលើពីកិច្ចសហប្រតិបត្តិការនេះការមានឡើងមានការទៀងទាត់ឲ្យកាន់តែច្រើនឡើងពីសំណាក់ការប្រព័ន្ធដើម្បីបញ្ចេញសម្លេងរបស់ខ្លួនក្នុងការគ្រប់គ្រងធនធានធម្មជាតិជាពិសេសនៅលើវិធានការតាមទិន្នការបម្រើជនអាកាសធាតុការប្រើប្រាស់ប្រកបដោយនិរន្តរភាពគុណភាពទឹកនិងគុណភាពធម្មជាតិនៅក្នុងទន្លេមេគង្គមានទំនាក់ទំនងទៅវិញទៅមកដោយផ្ទាល់មិនអាចពិតបាននិងភាពរស់រានមានជីវិតរបស់មនុស្សទន្លេមេគង្គទន្លេមេគង្គនៅក្នុងតំបន់នេះសន្តិសុខធម្មពលវិនិច្ឆ័យកម្មធម្មពលជាសំខាន់នៃការតពុទ្ធធម្មពលអតិសុខ
ដែលអាចផ្ដល់ផលចំណេញប៉ុន្តែជាច្របុកច្របុកច្របល់នៃភាពដែលមិនច្បាស់លាស់នៃការប្រើប្រាស់ខាងក្នុងធ្វើឲ្យប៉ះពាល់នឹងបាត់ខាងក្នុងចំណោមកង្វល់ដ៏ខ្លាំងបំផុតរបស់យើងគឺការប្រែប្រួលអាកាសធាតុសីតុណ្ហភាពនិងសត្វនឹងសក្តាអាកាសភាពដ៏ទេទៀតតែត្រូវរំពឹងថានឹងបាត់ដូចយ៉ាងខ្លាំងនាំឲ្យមានការប្រះដូររបបទឹកភ្លៀងនិងសីតុណ្ហភាពមានពេលហើយនៅពេលយប់ការសិក្សាមួយបានជាកថាទីមានកំណើនសីតុណ្ហភាពក្នុងទន្លេទាំងមួយចំនួន 0.79 អង្សាសេនិងកំណើនទឹកចំនួនជាគ្រប់ផ្នែកទាំងអស់នៃដងទន្លេក្នុងឆ្នាំ2030ដោយមានផលប៉ះពាល់នេះសម្រាប់បំផុតនេះហើយដែលធ្វើឲ្យខ្សែទឹកទន្លេមេគង្គមានការប្រែប្រួលជាក់ស្ដែងនៅក្នុងឆ្នាំនេះនៅប្រទេសកម្ពុជាបានធ្វើឲ្យមានទឹកមានកម្រិតខ្វាយពីធម្មតាហើយទឹកនេះមានការបំរែបំរួលយ៉ាងឆាប់រហ័សធ្វើឲ្យលិចនៅក្នុងតំបន់តាមទីក្រុងភ្នំពេញហើយជាពិសេសទៅទៀតនោះដែលយើងអាចកត់សម្គាល់បាននៅប្រទេសថៃលិចទីក្រុងបាងកកកាលពីឆ្នាំ2015ហើយនៅ2013តែយើងត្រូវគិតពិចារណាថាតើយើងបន្តពង្រីកនៅអ្នកប្រើប្រាស់នៅដងទន្លេមេគង្គឬយ៉ាងដូចណាបើយើងមិនពង្រីកនៅសមាសភាពដូចជាប្រទេសថៃភូមាចិនដែលជាប្រទេសមួយនៅតាមដងទន្លេមេគង្គហើយអ្នកទាំងលើនោះដែលជាអ្នកបំផ្លាញនៅសម្រាប់ទន្លេមេគង្គហើយអ្នកដែលរងគ្រោះគឺវៀតណាមនិងកម្ពុជាដែលរស់នៅក្រោមគេបំផុតបើសិនជាយើងមិនពង្រីកសមាសភាពទៅអស់នេះទេយើងនឹងមានភាពលំបាកក្នុងការធានាឲ្យបាននិរន្តរភាពនៃការប្រើប្រាស់ទន្លេមេគង្គយើងត្រូវទទួលស្គាល់ការពិតគ្មានជាសាសនាមួយមានសាសនាណាមួយគ្មានអ្នកប្រើភាសាខុសគ្នាតែរស់នៅតាមទន្លេមេគង្គហើយមិនប្រើប្រាស់ទឹកទន្លេមេគង្គនិងសក្តានុពលធម្មជាតិរបស់ទន្លេមេគង្គទេហើយដល់លោកជំទាវអង្គលោកសៃនិងកញ្ញាអតិពលរបស់ទន្លេមេគង្គមានចំនួនធំធេងលើសអំពីការគ្រប់គ្រងរបស់វាឆ្ងាយណាស់ទន្លេបានគង់ជាទីប្រជាជនឆ្លងកាត់តាមប្រទេសភូមាថៃឡាវកម្ពុជានិងវៀតណាមហើយទឹកទន្លេនេះបានផ្ដល់ស្រោចស្រពដល់ដំណាំប្រជាកសិករប្រជាពលរដ្ឋគ្រប់ប្រភេទតែអស់នេះហើយតែយើងចង់ស្វែងអំពីថាមានសាសនាខុសគ្នាមានទំនៀមទម្លាប់ខុសគ្នាមានភាសាផ្សេងគ្នាប៉ុន្តែយើងទទួលទឹកទន្លេមេគង្គហើយយើងបានទទួលទាននៅជីវៈចម្រុះទាំងអស់នៅក្នុងក្នុងដងទន្លេមេគង្គនេះលើអំពីនេះទៅទៀតខ្ញុំបានទន្លេមេគង្គបានបាត់ផ្សាច់ដែលគេបូមយកទៅធ្វើជាបេតុងសាងសង់ផ្ទះឬធ្វើជាកែវដែលវាបានជួយជំរុញផ្ដល់សេដ្ឋកិច្ចតាមទីក្រុងនានាដែលកំពុងការរីកចម្រើនជាពិសេសវាបានផ្ដល់នូវភពផលបាទច្រើនមហិមាសម្រាប់ការគ្រប់គ្រងកំណើនរបស់ប្រជាជនតែកំពុងតែកើតកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍបែបមាននិរន្តរភាពការជំរុញឲ្យប្រព័ន្ធអេកូទន្លេមេគង្គហិតនៅចំណុចមួយដែលងាយនឹងការបាត់បង់ដែលវាធ្វើឲ្យប៉ះពាល់ដល់ភាពការចម្រើននៅក្នុងតំបន់ចាក់ពោវិស័យដ៏វែងឆ្ងាយការសម្រេចចិត្តមិនបានត្រឹមត្រូវការប្រើប្រាស់ធនធានរបស់ទន្លេមេគង្គសម្រាប់រយៈពេលខ្លីដោយគ្មានការពិចារណាដែលជាផលប៉ះពាល់ពេលវែងនៃដងទន្លេនឹងអាចបំផិតបំផ្លាញដល់សេដ្ឋកិច្ចនិងបរិស្ថានក្នុងតំបន់នេះយ៉ាងធ្ងន់ធ្ងរឧទាហរណ៍ថ្មីៗនេះមានការសាងសង់ទំនប់វារីអគ្គិសនីនៅដងទន្លេមេគង្គក្រោយខេត្តតែមួយគត់ដែលគឺខ្វះធម្មផលដូច្នេះធ្វើឲ្យរដ្ឋាភិបាលនេះបង្កើនកាន់តែច្រើនឡើងបន្ថែមទៀតនៅទំនប់វារីអគ្គិសនីបានបង្អាក់ដល់ផ្លូវដំណើរចល័តរបស់ត្រីជាពិសេសការបំផ្លាញដល់ប្រភេទត្រីកម្រនិងគំរាមកំហែងដល់សន្តិសុខស្បៀងរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់ផងដែរហើយចំពោះការពង្រឹងសាច់ដែលមានការហាមឃាត់និងការគ្រប់គ្រងមិនបានល្អបានធ្វើឲ្យមានសំណឹកច្រើនទន្លេនិងមហន្តរាយដល់ផ្នែកខាងក្រោមនៃអាងទន្លេពីកុំផងដែរនៅក្នុងចំណុចនេះខ្ញុំចង់ពុះបញ្ជាក់3ចំណុចទី1អ្នកដែលរស់នៅខាងលើមានចិនភូមាវៀតណាមថៃឡាវបានធ្វើទំនប់វារីអគ្គិសនីជាការបណ្ដាប្រទេសថៃនិងប្រទេសឡាវពិសេសគឺប្រទេសឡាវការកសាងសេដ្ឋកិច្ចរបស់ខ្លួនផ្អែកទៅលើធនធានអង្គុយគឺទន្លេមេគង្គ
ប៉ុន្តែនៅដែលគូឆ្នាំគឺវៀតណាមនិងកម្ពុជានៅពេលតែវិបោរបស់ទឹកទន្លេមេគង្គកាន់តែទៀតទឹកសមុទ្រកាន់តែខ្ពស់ធ្វើឲ្យត្រីដែលរស់នៅក្នុងទឹកសាបត្រូវបាត់បង់ដោយសារទឹកប្រៃហូរចូលមកដល់ទន្លេមេគង្គទៅដល់ទន្លេមេគង្គអ្នកសម្រាប់ចិត្តទាំងអស់ត្រូវតែគិតឡើងវិញពីរបៀបដែលពួកគេបានគិតអំពីទន្លេមេគង្គបើចង់ឃើញសេដ្ឋកិច្ចក្នុងតំបន់នេះលើបន្តនេះរួចតំបន់នេះមិនអាចនឹងតែបន្តមើលរំលងផលតពាល់បរិស្ថានថាតិចតួចជាបញ្ហាសេដ្ឋកិច្ចនោះទេពីព្រោះចំណុចទាំងពីរនេះគឺមានសារៈសំខាន់ណាស់ជាក់ស្ដែងយើងខ្ញុំសូមបញ្ជាក់ឲ្យនៅវិមនសភាកម្ពុជាបានសូមរៀបរាប់អភិបាលរបស់កម្ពុជាដែលមានដីទំហំ 11,000 ហិកតាសម្រាប់អភិវឌ្ឍបរិស្ថានដោយចាប់ដាំដើមកំឈើក្នុងរយៈពេល6ឆ្នាំឲ្យបានមានដើមហើយយើងអាចយកបទពិសោធន៍នេះសម្រាប់កសាងនៅបរិស្ថានល្អនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ការគ្រប់គ្រងបរិស្ថានឲ្យបានល្អប្រសើរគឺជារឿងដ៏ល្អមួយសម្រាប់វិស័យសេដ្ឋកិច្ចមួយចំនួនផងដែលផលប៉ះពាល់រួចមកហើយការផ្លាស់ប្ដូរយ៉ាងឆាប់រហ័សនៅក្នុងប្រព័ន្ធអេកូទន្លេមេគង្គបើទន្លេមេគង្គគ្មានមុខងារតែបោះនេះទេនោះតម្លៃអ្វីៗគ្រប់យ៉ាងសម្រាប់ចាប់ពីថ្លៃទឹកដល់ថ្លៃសម្ភារៈសំណង់និងការឡើងខ្ពស់ជាប់ជានិច្ចមិនខានការសម្រេចចិត្តធ្វើអ្វីមួយនឹងជួបកាច់ណាមួយនៃកងទន្លេមេគង្គវានឹងធ្វើឲ្យមានផលប៉ះពាល់ដល់ប្រព័ន្ធអេកូឡូស៊ីដូច្នេះហើយគ្រប់ភាគីដែលពាក់ព័ន្ធទាំងអស់ត្រូវតែស្វែងរកដំណោះស្រាយឲ្យមានប្រសិទ្ធភាពណាមួយសម្រាប់កងទន្លេមេគង្គទាំងមូលអ្នកនេះចង់ផែនការធនធានទឹករដ្ឋាភិបាលត្រូវរួមគ្នាជាមួយអ្នកប្រកបរបរអាជីវកម្មអង្គការសង្គមស៊ីវិលអ្នកវិទ្យាសាស្ត្រនិងសហគមន៍ដើម្បីប្រមាលមើលលើផលប៉ះពាល់នៃការសម្រេចចិត្តនៃការអភិវឌ្ឍដែលកំពុងតែកើតឡើងនៅក្នុងអាងទន្លេមេគង្គហើយគ្រប់គ្នាត្រូវចង់គូនយោបាយរួមគ្នាដើម្បីកាត់បន្ថយប៉ះពាល់អវិជ្ជមានជាពិសេសយើងត្រូវគិតផលប្រយោជន៍សម្រាប់យើងទាំងអស់គ្នាលើត្រង់ចំណុចនេះมันអាចកម្ពុជាมันអាចប្រទេសវៀតណាមឬប្រទេសឡាវតែ3ប្រទេសនេះអាចធ្វើតែឯងបានទេបើសិនជាគ្មានការចូលរួមពីភូមាពីថៃពីចិនយើងជឿជាក់ថាយើងគ្រាន់តែនិយាយឲ្យតែពីរូបស្ដាប់តែការធ្វើទុកនឹងកាត់បន្ថយនឹងប៉ះពាល់គឺជាការលំបាកតែនេះគឺសូមគូបញ្ជាក់សារថ្មីសកលសាធារណជនសម្ដារការនឹងមជ្ឈមណ្ឌលជួបជុំសម្រាប់អ្នកសាធិរបង្កើតគោលនយោបាយនិងអនុវត្តប្រជាជននិងអ្នកចូលរួមសេដ្ឋកិច្ចដើម្បីរួមចំណែកចំណេះដឹងនិងបទពិសោធន៍របស់ខ្លួនអំពីប្រធានបទខាងលើជាថ្មីរកពីក្នុងនាមរដ្ឋាភិបាលកម្ពុជាខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះវិទ្យាស្ថានកូរ៉េបណ្ឌិតសុភាវៀតណាមបណ្ឌិតសុភាឡាវដែលបានសហការដ៏មានសារៈសំខាន់នេះដើម្បីជំរុញឲ្យដងទន្លេមេគង្គក្លាយទៅជាទន្លេដ៏មានភាពសុខសាន្តនិងបរិស្ថានល្អហើយជាទីបញ្ចប់នេះខ្ញុំសូមជូនពរឲ្យអង្គសិក្ខាសាលាទាំងមូលទទួលបានជោគជ័យសូមអរគុណVery much, Academician Soto. Now we would like to invite Dr. Soto to come over to deliver the opening remarks.